មិនជាជាងទេប៉ុន្តែព្រោះតែចិត្តចង់ជួយការងារប្អូនដល់ពេលអញ្ចឹងខំរកគ្រប់វិធីអស់ហើយដើម្បីជួយរៀបចំកន្លែងដែលប្អូនថតរាល់ថ្ងៃហ្នឹងឲ្យស្អាតជាងមុនកន្លែងថតសំខាន់ជាងគេគឺរុក្ខជាតិហ្នឹងហើយអញ្ចឹងបានបងគាត់ច្នៃចេញជាស៊ុមនឹងឯងហើយស៊ុមនេះគឺយើងធ្វើចេញមកពីជំនាឈើចាស់ចាស់ដែលឈើអញ្ចឹងភាគច្រើនគឺប្រើការលែងកើទៅបានតែយកមកច្នៃធ្វើអញ្ចឹងចឹងឯងហើយស៊ុមនេះគាត់ធ្វើមានប្រភេទខ្លះយើងគ្រាន់តែស្រោបពីក្រៅថូផ្កាទេហើយដល់ពេលប្រភេទខ្លះទៀតគាត់ធ្វើឲ្យធំឲ្យវែងទៅយើងដាំរុក្ខជាតិនៅក្នុងនឹងយកមកខ្ញុំជួយអេតកើតទេរឿងតាក់តងនឹងគ្រឿងឈើគ្រឿងម៉ូទ័រអីហ្នឹងដូចអ្នកទាំងអស់គ្នាដឹងអញ្ចឹងឲ្យតែតាក់តងនឹងម៉ូទ័រគឺខ្ញុំពឹងបងហើយខ្ញុំបានតែមកមើលគាត់តិចតួចហើយជួយអញ្ជូនរបស់គាត់តិចតួចអញ្ចឹងទៅបានជួយសម្រាលគាត់ខ្លះក្នុងការធ្វើស៊ុមថូផ្កានេះខ្ញុំអត់ឃើញបងគាត់ប្រើអីច្រើនទេគឺគាត់ប្រើជាប្រភេទម៉ាស៊ីនបាញ់ខ្យល់បាញ់គ្រាប់កឹបក្នុងការតម្លើងថូហ្នឹងណាអ្នកទាំងអស់គ្នាអាចប្រើជាដែកគោលក៏បានដែរតែគ្រាន់ថាយើងប្រើម៉ាស៊ីនខ្យល់អញ្ចឹងវាធ្វើការលឿនយើងចង់បាញ់តាណាក៏បានដែរអញ្ចឹងការងារយើងក៏លឿនតាមនឹងដែរដូចខ្ញុំបញ្ជាក់អ្នកទាំងអស់គ្នានៅខាងដើមអញ្ចឹងថាបងមិនមែនជាជាងទេអញ្ចឹងទឹកដៃដែលចេញមកអាចនឹងអត់ស្អាតមែនប៉ុន្តែព្រោះតែចិត្តចង់ជួយប្អូនចង់ឲ្យកន្លែងដែលប្អូនថតរាល់ថ្ងៃហ្នឹងរៀបរយថតចេញមកឃើញស្អាតជាងមុនអញ្ចឹងគាត់ព្យាយាមធ្វើឡើងផ្ចិតផ្ចង់មែនតែនធ្វើឲ្យមានខាត់ផងអីផងបន្ទាប់ពីខាត់ហើយគាត់យកសាប៊ូដោះលាងមកស្អាតទៀតហើយចុងក្រោយគាត់ថែមថ្នាំស្លិចឲ្យទៀតដើម្បីឲ្យមើលទៅវាឃើញយ៉ាងស្រស់ជាងមុនអញ្ចឹងណាហើយនេះគឺជាលទ្ធផលដែលគាត់បានធ្វើឲ្យខ្ញុំបាទអ្នកទាំងអស់គ្នាហើយនេះជាប្លង់ថតដែលខ្ញុំថតដល់ដងនឹងឯងអញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញប្លង់ថ្មីនេះនៅខាងក្រោយខ្នងខ្ញុំនៅក្នុងវីដេអូបន្ទាប់ទៀតប៉ុន្តែសម្រាប់ថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនបាយបាយ។